ជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំរំប្រិយមិត្តមកជួបនៅតបព័ត៌មានមួយដែលមានចំណងជើងថាដីសុខខ្លាំងណាប្តីណាមិនរំភើបបើភរិយាខេមរៈស្រីមុនខំស្កាត់ស្រប្រៃគ្រប់កំណត់ស្វាមីយ៉ាងស្វីតយ៉ាងនេះតែមុននឹងចូលអត្ថបទព័ត៌មាននេះកាន់តែលំអិតសូមប្រិយមិត្តមេត្តាជួយជួយ Subscribe និង Like ឲ្យ Channel យើងខ្ញុំអ្នកមួយផងជួយ Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតពីមួយថ្ងៃទៅមួយថ្ងៃតារាប្រុសដ៏មានប្រជាប្រិយភាពលោកខេមរៈស្រីមុនកាន់តែទទួលបាននូវក្តីសុខយ៉ាងខ្លាំងពីគ្រួសារតែងតែបង្ហាញភាពផ្អែមល្ហែមនឹងគ្នាជានិច្ចគួរឲ្យសរសើរខណៈពេលដែលកូនកូនកាន់តែធំខ្លាំងឡើងជាមួយគ្នានេះផងដែរកាលពីថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2019កន្លងទៅថ្មីថ្មីនេះលោកខេមរៈសរីមុនត្រូវបានអ្នកគាំទ្រជាច្រើនបានយកនោមខួបកំណើតមកសប្រាយរូបលោកដល់កន្លែងចតឡានតែម្ដងព្រមទាំងមានការថតរូបម្នាក់ម្ដងប្រកបដោយភាពស្និទ្ធស្នាលជាខ្លាំងហាក់បង្ហាញការគាំទ្រនិងពេញចិត្តចំពោះតារារូបនេះតែម្ដងចំណែកនាថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2019លោកខេមរៈសិរីមុនជួបរឿងភ្ញាក់ផ្អើលម្ដងទៀតហើយក្រោយពីភរិយារបស់លោកបានយកនំខួបកំណើតមកជូនដល់កន្លែងធ្វើការតែម្ដងតារាចម្រៀងដ៏ល្បីរូបនេះក៏បានភ្ជាប់សារដល់រំភើបរីករាយមួយក្នុងបណ្ដាញសង្គម Facebook របស់ខ្លួនថាមកសប្រាយបងដល់កន្លែងធ្វើការម៉ងរំភើបណាស់តែមិនទាន់បានអរគុណអូនទេអរគុណប្រពន្ធសំឡាញ់ចាអត្ថបទព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយជួយ Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា